ូមអនុញ្ញាតគោរពជំរាបសួរស្រីស្រស់កំឡោះសង្ហាអ៊ំពុំមានលោកយាយលោកតាកុមារីកុមារាលោកអាចារ្យគណៈកម្មការជាទីគោរពជាទីមេត្រីវត្តត្រឡប់ជួបគ្នាសាជាថ្មីជាមួយខ្ញុំមកវិលវណ្ណនៅក្នុងវីដេអូថ្មីថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍ប្រិមត្តទាំងអស់គ្នាទៅនិយាយអំពី smartphone ចំនួនថ្មីចេញមកពីស្រុកចិនរបស់ក្រុមហ៊ុន OPPO គឺជា OPPO A95 4G ដែលទើបតែប្រកាសចេញជាផ្លូវការនៅក្នុងប្រទេសកម្ពុជារបស់យើងក៏ដូចជាប្រទេសឥណ្ឌូនេស៊ីវាគឺជា smartphone កម្រិត budget phone ដែលមានតម្លៃល្បាក់ខ្ទង់$300ដុល្លារប៉ុណ្ណោះមុននឹងចូលដល់វីដេអូបង្ហាញអំពីស្ពេករបស់វាសូមបងប្អូនអ្នកមកថ្មីនឹងកុំភ្លេចចុចសាប់និងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីថ្មីយើងដឹងហើយថា smartphone ដែលចេញពីស្រុកចិនដូចជាក្រុមហ៊ុន OPPO, Vivo, Realme, Xiaomi និងក្រុមហ៊ុនផ្សេងៗទៀតដែលចេញពីចិនហ្នឹងគឺមាន smartphone បញ្ចេញមួយឆ្នាំមួយឆ្នាំរាប់មិនឆ្នាំនោះទេគឺមុខមាត់មិនខុសគ្នាផ្លែកនោះទេខុសតែមួយលេខពីរលេខគឺមុខមាត់នៅដដែលខុសបន្តិចបន្តួចដាក់លក់តម្លៃល្បាក់គ្នាគឺចេញមួយខែពីរខែមួយមួយខែពីរខែមួយសឹងតែខ្ជិលទិញប្រាទៅហើយដល់ក្រុមហ៊ុន OPPO ថ្មីថ្មីនេះក៏ប្រកាសចេញជាផ្លូវការនៅ OPPO Series បង្គួរថ្មីមួយគឺ A95 4G ដែលគ្រោងនឹងដាក់លក់ជាផ្លូវការនៅក្នុងប្រទេសកម្ពុជារបស់យើងជាមួយនឹងអេក្រង់របស់វាមុខមាត់របស់វាគូតខាងក្រោយគឺមិនសូវខុសពី A94 ប្រហែលនោះទេវាស្ដៀងគ្នានឹងឯងវាបំពាក់ជាមួយអេក្រង់ AMOLED Scan ម្រាមដៃនៅលើអេក្រង់ដែលមានទំហំអេក្រង់គឺទំហំ 6.4 inch និង mini resolution Full HD Plus ជាមួយកម្រិតសមាមាត្រអេក្រង់ 20:9 ratio និង 409 ppi density ជាកម្រិតនៃភាពច្បាស់និងមានល្បឿនអេក្រង់ refresh rate ហ្នឹងគឺ 90Hz ពន្លឺដល់ 800 nits ហើយអេក្រង់នេះមានកាមេរ៉ាទម្លុះអេក្រង់មួយគ្រាប់នៅគែមខាងលើខាងឆ្វេងស្ដៀងជាមួយនឹងអេក្រង់របស់ OPPO ជំនាន់មុនដែរវាមិនខុសគ្នាផ្លែកនោះទេដោយឡែកកម្លាំងម៉ាស៊ីនវារត់នៅលើ Android 11 Color OS 11.1 chipset ប្រភេទ Qualcomm Snapdragon 662ទំហំ11 nanometer ជាមួយនឹងអ៊ីនធឺណិតហ្នឹងគឺ 4G នោះទេវានៅមាន model 5G មួយទៀតប៉ុន្តែ OPPO មិនទាន់បានប្រកាសចេញជាផ្លូវការនោះទេចំណុចដែលពិសេសនោះវាមាន RAM 8GB SIM ហើយយើងអាច add RAM ទំហំ 5GB បន្ថែមទៀតនៅពេលដែលយើងចង់ប្រើប្រាស់ដើម្បីឲ្យវា smooth អញ្ចឹងសរុបមកបើសិនជាយើង add ទាំង 5GB ទៀតយើងនឹងទទួលបាន RAM 13GB នៅលើ smartphone នេះជាមួយនឹង storage 128GB អញ្ចឹងកម្លាំងម៉ាស៊ីននេះអាចលេង game បាន smooth គួរសមមិនអន់ហើយក៏មិនខ្លាំងកប់ដែរអញ្ចឹងវាអាចកំដរយើងបានសម្រាប់បងប្អូនដែលនិយមចូលចិត្តលេង game ជាមួយនឹង RAM ដ៏ធំអាច add RAM 5GB ថែមទៀតអញ្ចឹងវាជាចំណុចមួយធ្វើឲ្យ smartphone នេះគឺមានភាពទាក់ទាញដែរនៅយំពីទំហំថ្មរបស់ OPPO A95 នេះវាមានថ្មទំហំធំ5000មីលីអំពែម៉ោងសាកថ្មល្បឿនលឿន33វ៉ាត់ប៉ុន្តែមិនលឿនដូចជា smartphone Xiaomi ដែលបំពាក់ល្បឿនសាកថ្ម120វ៉ាត់សាកតែ10នាទីជាងពេញទេអញ្ចឹង OPPO A95 នេះអាចសាកល្បាក់ខ្ទង់40នាទីជាងទៅ50នាទីទៅពេញបឹបពី0ដល់100និងប្រើប្រាស់ក៏បានយូរអង្វែងដែរអញ្ចឹងសម្រាប់ឱកាសសាកថ្ម5នាទីយើងអាចនិយាយទូរស័ព្ទបាន5ម៉ោងជាងមើល YouTube បានជិត2ម៉ោងហើយក៏អាចលេង Instagram នឹងបាន 1.3 ម៉ោងថែមទៀតផងអញ្ចឹងវាខ្លាំងជាង OPPO A95 ដែលការទើបចេញសាកថ្ម10នាទីគឺនិយាយបាន2ម៉ោងអានេះសាក5នាទីនិយាយបានដល់ទៅ5ម៉ោងជាងឯនោះអញ្ចឹងបាច់ពពុះមកស្កល់ហើយសម្រាប់សុភីបរោះសុភីនារីទើបពេញកំឡោះពេញក្រមុំដំបងទើបមានស្នេហាដំបងអញ្ចឹងនៅពេលដែលសាកថ្មលឿនហើយនិយាយបានយូរចេះគឺគាត់ចង់បានខ្លាំងមែនទែនអញ្ចឹងគឺពេញចិត្តគាត់ស្ដោកតែម្ដងសម្រាប់ល្បឿនសាកថ្មនេះគឺវាលឿនហើយវាកាន់ភ្លើងបានយូរអង្វែងគួរសមអាចទូយកបានសម្រាប់ smartphone កម្រិតបង្គូប៉ុណ្ណេះអាចមកលើផ្នែកកាមេរ៉ាវិញវាមានកាមេរ៉ាខាងក្រោយគឺមានទម្រង់ស្ដៀងជាមួយនឹង OPPO Series មុនដែរទេมันខុសប្លែកគ្នាខ្លាំងនោះទេវាមានកាមេរ៉ាគោទំហំដល់ទៅ48 megapixel ហើយកាមេរ៉ាទី2ទំហំ2 megapixel ជា macro 2 megapixel ទៀតជា depth sensor ហើយអត់មាន ultra wide កាមេរ៉ានោះទេអញ្ចឹងកាមេរ៉ាខាងក្រោយនេះថតវីដេអូរៀងស្ទើរមែនទែនគឺថតបានត្រឹមតែ 1080 និង 30 frame ប៉ុណ្ណោះហើយកាមេរ៉ាមុខជា lens ទម្លុះអេក្រង់មួយគ្រាប់នៅផ្នែកខាងលើខាងឆ្វេងវាមានទំហំ16 megapixel គឺជាប្រភេទកាមេរ៉ា AI អញ្ចឹងសម្រាប់សុភីបរោះសុភីនារីដែលមានមុខអាក្រក់ប្រហែល admin ឬអាក្រក់ជាង admin អីហ្នឹងគឺមិនបាច់ភ័យនោះទេមាន OPPO A95 មួយមិនបាច់ប្រើលេជំនួយសម្រាប់ក៏បានគឺដឹងថាស្អាតខ្ចីញញតែម្ដងប៉ុន្តែសូមបញ្ជាក់ថាស្អាតតែក្នុងបណ្ដាញសង្គម Facebook TikTok អីទេប្រយ័ត្នអ្នកដែលបានឃើញហើយគេភ័យស្លន់ស្លោរត់ចែកជើងគ្នាប្រៀបដូចជាឃើញ alien ចុះពីភពផ្កាយHa ha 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 ha
ប្រាប់កំឡុងម៉ាស៊ីនក៏ដូចជាអេក្រង់របស់ camera ខាងក្រោយរបស់វារាងស្ទើរមែនទែនវា 48 megapixel មែនប៉ុន្តែ ultrawide camera ក៏អត់មានតែ macro និង depth sensor ទេហើយថតវីដេអូបានត្រឹមតែ 1080 និង 30 frame ប៉ុណ្ណោះអញ្ចឹង camera ខាងមុខនិងខាងក្រោយរបស់វារាងស្ទើរបន្តិចខ្ញុំមិនគ្រប់គ្រងទេសម្រាប់បងប្អូនដែលចង់យកទូរស័ព្ទដៃ OPPO នេះមកថតរូបភាព សម្រាប់អ្នកដែលចូលចិត្តថតរូបភាពច្រើនអញ្ចឹងតម្លៃរបស់វានឹងគឺខ្ទង់ $299 នឹងឯងនៅក្នុងប្រទេសរបស់យើងហើយសម្រាប់បងប្អូនដែលចង់បាន លក្ខណៈសម្បត្តិ smartphone រៀងល្អជាងនេះទាំងកាមេរ៉ាទាំងអី អាចមើល OPPO Reno 5 Reno 6 ឯហ្នឹងតម្លៃខុសគ្នាតិចតួចទេ ក៏អាចទៅមើលទូរស័ព្ទដៃរបស់ Redmi គឺ Redmi Note 11 Series 11 ធម្មតា 11 Pro និង 11 Pro Plus នឹងឯង វាមានចំណុចល្អៗច្រើនមែនទែន ទាំងកម្លាំងម៉ាស៊ីនទាំងកាមេរ៉ារបស់វានឹងគឺល្អជាង OPPO A95 នេះឆ្ងាយណាស់ ហើយតម្លៃក៏មិនខុសគ្នាដែរ